ជាដំបូងនេះខ្ញុំសូមគោរពទៅដល់លោកគ្រូអ្នកគ្រូនិងទស្សនិកជនដែលបានមើលវីដេអូនេះមិនដំបូងយើងចិត្តឡើងអំពីមិនដំបូងយើងចេះចាប់ផ្ដើមមានមេរៀនអំពីក្រុមវត្ថុបំណងហើយយើងចេះទៅកាន់មេរៀនមានសកម្មភាពដើម្បីបរិស្ថានបៃតងអ្វីទៅជាបរិស្ថានបៃតងបញ្ហាបរិស្ថានបច្ចុប្បន្នសារៈសំខាន់នៃបរិស្ថានបៃតងតើមកយើងចូលសកម្មភាពដើម្បីបរិស្ថានបៃតងសកម្មភាពដើម្បីបរិស្ថានបៃតងគឺជាអ្វីដោយមានចេតនាការពារនិងថែរក្សាបរិស្ថានឲ្យស្អាតនិងមានសុខភាពល្អតើមកយើងចុចប៊ូតុងត្រឡប់ហើយចូលទៅកាន់អ្វីទៅជាបរិស្ថានបៃតងបរិស្ថានបៃតងគឺជាបរិស្ថានដែលស្អាតគ្មានសម្រាមនិងគ្មានការបំពុលចុចប៊ូតុងត្រឡប់បន្តមកយើងចូលទៅកាន់ screen មកចឹងតមកយើងជួយអំពីក្រុមខ្ញុំរបស់យើងខ្ញុំមានរចនាសម្ព័ន្ធហើយមានឈ្មោះនួនណាផាឡុងស៊ីណាទីលីទៀង